ឯកឧត្តមអភិសន្តិបណ្ឌិតអញ្ជើញដាក់ឲ្យប្រើប្រាស់អគារសាលាបឋមសិក្សាថ្នោតនិងផ្ដាំផ្ញើសិស្សខិតខំរៀនដើម្បីចាប់ឱកាសទទួលផលពីសុខសន្តិភាពអាយុដំអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តព្រៃវែងនិងលោកជំទាវកែសួនសុភីសសុខាដោយមានការចូលរួមដ៏ខ្ពង់ខ្ពស់ពីលោកជំទាវញ៉ាំសខនសម្ដេចក្រឡាហោមនាព្រឹកថ្ងៃទី9ខែកញ្ញាឆ្នាំ2024នេះបានអញ្ជើញជាអធិបតីក្នុងពិធីដាក់ឲ្យប្រើប្រាស់អគារជួសជុលកែលម្អនិងពិសាអាហារសាមគ្គីជាមួយលោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សនៅសាលាបឋមសិក្សាថ្នោតស្ថិតនៅឃុំថ្នោតស្រុកកាំងជ្រៀតខេត្តព្រៃវែងនេះឱកាសនោះអាយុដំអភិសន្តិបណ្ឌិតសសុខាបានថ្លែងលើកទឹកចិត្តសិស្សានុសិស្សខិតខំសិក្សារៀនសូត្រឲ្យបានពូកែធ្វើជាកូនល្អសិស្សល្អមានសីលធម៌សុជីវធម៌ក្នុងសង្គមអភិវឌ្ឍខ្លួនឲ្យក្លាយជាធនធានមានសក្តានុពលសម្រាប់គ្រួសារនិងសង្គមជាតិស្របតាមប្រទេសជាតិកំពុងមានសុខសន្តិភាពនិងការអភិវឌ្ឍដែលផ្ដល់ឱកាសឲ្យរាជរដ្ឋាភិបាលក្រោមការដឹកនាំរបស់សម្ដេចអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបង្កើនការយកចិត្តទុកដាក់ពង្រឹងគុណភាពអប់រំបណ្ដុះបណ្ដាលធនធានមនុស្សរួមទាំងសិស្សានុសិស្សនៃសាលាបឋមសិក្សាថ្នោតនេះដែរអាយុដំអភិសន្តិបណ្ឌិតក៏បានយកឱកាសនោះថ្លែងអំណរគុណក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តព្រៃវែងនិងក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានស្រុកកញ្ជ្រៀចដែលបានផ្ដល់ការគាំទ្រនិងចូលរួមចំណែកជាមួយរាជរដ្ឋាភិបាលនិយាយជារួមនិងដោយឡែកជាមួយរដ្ឋបាលខេត្តព្រៃវែងនិងរដ្ឋបាលស្រុកកញ្ជ្រៀចក្នុងការងារលើកកម្ពស់វិស័យអប់រំជាក់ស្ដែងការចូលរួមជួយជួសជុលនិងកែលម្អអគារសិក្សានៃសាលាបឋមសិក្សាថ្នោតឲ្យមានភាពល្អប្រសើរឡើងវិញតាមសំណុំពរប្រជាពលរដ្ឋនិងលោកគ្រូអ្នកគ្រូរហូតឈានដល់ការដាក់ឲ្យប្រើប្រាស់ឡើងវិញនាឱកាសនេះសូមបញ្ជាក់ថាអគារសិក្សានៃសាលាបឋមសិក្សាថ្នោតដែលបានជួសជុលនិងកែលម្អឡើងវិញនេះជាអំណោយរបស់សម្ដេចអគ្គមហាធម្មពលធីសាជាស៊ីមអតីតប្រធានប្រសិទ្ធិនិងលោកជំទាវញ៉ែមសឿនជាស៊ីមកាលលោកទាំងពីរនៅមានជន្មាយុដោយឡែកក្នុងឱកាសដាក់ឲ្យប្រើប្រាស់នាថ្ងៃនេះដែរលោកជំទាវញ៉ែមសខនសម្ដេចក្រឡាហោមព្រមទាំងអាយុដំអភិសន្តិបណ្ឌិតសសុខានិងលោកជំទាវក៏បានរៀបចំអាហារសាមគ្គីជូនលោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សផងដែរ Today ISP get connected